ោកស្ងប់នៅល្ងាចថ្ងៃដដែលនោះព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសាវកថាយើងនាំគ្នាឆ្លងទៅត្រើយម្ខាងពួកសាវកក៏ចេញពីបណ្ដាជនហើយអំទូកដែលមានព្រះយេស៊ូវគង់នៅក្នុងនោះដោយមានទូកឯទៀតទៅជាមួយដែរស្រាប់តែមានខ្យល់ព្យុះបក់បោកមកយ៉ាងខ្លាំងហើយរលកក៏បោកប៉ះនឹងទូកបណ្ដាលឲ្យទឹកចូលស្ទើរពេញរីឯព្រះយេស៊ូវវិញព្រះអង្គផ្ទំលក់លើខ្នើយនៅកន្សៃទូកពួកសាវកដាស់ព្រះអង្គថាលោកគ្រូយើងស្លាប់អីលើហើយលោកមិនអើពើទេឬព្រះយេស៊ូវតើនឡើងមានព្រះបន្ទូលគំរាមខ្យល់ព្យុះនិងបញ្ជាសមុទ្រថាស្ងប់ស្ងៀមទៅពេលនោះខ្យល់ព្យុះក៏ស្ងប់ហើយផ្ទៃទឹកក៏រៀបស្មើដែរបន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសាវកថាហេតុអ្វីបានជាអ្នករាល់គ្នាភិតភ័យដូច្នេះអ្នករាល់គ្នាមិនទាន់មានជំនឿទេឬពួកគេកោតស្ញប់ស្ញែងជាខ្លាំងហើយនិយាយគ្នាទៅវិញទៅមកថាតើលោកនេះជានរណាបានជាខ្យល់ព្យុះនឹងសមុទ្រស្ដាប់បង្គាប់លោកដូច្នេះ